អូយចង់ឲ្យថាឥឡូវនេះអាយដល់មកលក់បងហ្នឹងតាអូយកប់ស្រីខ្លាំងមែនតែវ៉ាវអូយមកមកបងប្អូនទាំងគ្នាមកចូលមកតែធ្វើតែធ្វើការតែប៉ាបងអាចធ្វើតេស្តបានបងពេញចិត្តបងទិញចោះគេបាយខ្ទើយគេបាយខ្ទើយបាបាអីគេកាប់ទៅមកទៅថាម៉េចអូថាបានដល់កែមានកែមានហ្វេដូចយើងអូយហ្នឹងតាគ្នាអីមែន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 ជីមែនជីមែនជីមែនកាន់ឡាយអានខមមិនទៀតទៅខាងមុខក្បាលនឹងខ្ញុំខាងI'm sorry.
ជូនពរឲ្យបងបងអូនអូនឆាប់បានរង្វាន់បន្ត私はスター Hello จ้า Hello บองทอดแฟนចិត្តតៃឲ្យមើលផងបងតាំងនៅទីអនណាបងហាយបរិការណាអាយ៉ាបងចង់បានសិលឹកឆ្នោតតែញ៉ាំបងតែញផលិតផលមួយមុខបានសិលឹកឆ្នោតមួយតែនៅអ៊ីអនស្គាល់បង
ជួយរំលឹកកោវិស្រែអ៊ីបងប្អូនអីបងប្អូនបងប្អូនអីគេតាមតាមអាចយកទៅដាក់តាចាំបងប្អូនតាមាបាទពេជ្របើជាមួយនឹងពេជ្រសាពេជ្រតៃសាមឌីឥឡូវនេះគាត់ធ្វើការបាទអត់ដល់ពីអ្នកចុងក្រោយបងប្អូនទេឡាយអត់ចូលស្តុកទេបងយាយកោយាយកោតែគេដឹងព្រោះតែគាត់ថាអរិយាជួងនេះគាត់ក៏បានទៅតាមអរិយាតែតែតែយ៉ាងណាគេទៅអញ្ចឹងយាយមកគេទៅនិយាយទៅតាមទៅពីមកណាបងហូនៅឯណាបងហូគួយនៅនឹងតាតែស្អាតចាអត់ផងមកទីទៅតែយកអាត្រមចាអានេះដែរលេមុខលក់មិនហាហាទេណាហាទេណាលេមុខលក់មិនណាមក
លេមុខប្រម៉ូសិនបើបងមកទិញនៅអ៊ីអននៅសល់តែ33ណាបើតម្លៃទៅแมนบ้องคลั่งๆไปเก็บบ้องทางเฟซบุ๊กใจเจนี่ทางเฟซบุ๊กย่ำแมนเล่นบุกย่ำแบบไปๆต่อจะจองคืนโอ้ที่เคยใหญ่กระดาวไอดอลขยมจ้าบองเอ้ยบ้านตะละเลยโยเกบองไปเจ็บอ่อนม่องทีละมุมជួចាអរគុណឃើញបងតាម TikTok ចាអរគុណបង Hello Hi របៀបបាច់បងម៉ោង2យប់នៅឃើញរបៀបបាច់ជួនណាអូនចេញនេះចាអរគុណឃើញបងញ៉ាំអីឯម៉ោង 2:50 អត់ទាន់គេងទេបងស្រីជេននីសក្តីសុខបងនឹកបងដែរពីណាមួយសុខទៅ
ដៃអានាមេសងនោះវិញសងhello chai chai nia nia na bên xong rồi na chai luôn slap na